បាត់ដំបងខេត្តបាត់ដំបងធ្លាប់ប្រកួតបាន101ដង88ដងឈ្នះ8ដងចាញ់ស្មើ5ដងដួលគូប្រកួតឲ្យសន្លប់ចំនួន41ដងប្រកួតចុងក្រោយជាមួយកីឡាករជនជាតិថៃឈ្នះដោយពិន្ទុថ្វាយបង្គំគ្រូតាមរបៀបរំលឹកទុនគ្រូជាកូនសិស្សរបស់លោកគ្រូកែសមាងមកពីក្លឹបកងពលតូចអន្តរាគមលេខ8ភ្នំទ្រាបបង្គោលខៀវវងណយវ័យ25ឆ្នាំកម្ពស់1.70 ម៉ែត្រទម្ងន់69គីឡូក្រាមដូចគ្នាទីលំនៅបច្ចុប្បន្ននៅផ្សារព្រំឃុំស្ទឹងកាច់ស្រុកសាលាក្រៅខេត្តប៉ៃលិនធ្លាប់ប្រកួតបាន113ដង84ដងឈ្នះ26ដងចាញ់ស្មើ3ដងដួលគូប្រកួតឲ្យសន្លប់ចំនួន25ដងប្រកួតចុងក្រោយជាមួយកីឡាករជនជាតិថៃដូចគ្នាចាញ់ដោយសន្លប់ថ្វាយបង្គំគ្រូតាមរបៀបហនុមានសំណាញ់រឹតជាកូនសិស្សរបស់លោកគ្រូឈិតសរឹមមកពីកងពលតូចលេខ31សូមសម្លេងអបអរសាទរគូកិត្តិយសមួយសូមអរគុណដល់ម្ចាស់ធំគឺផលិតផលបាទក្រុមហ៊ុនសេអង្ហេនាំចូលនៅផលិតផលសំណង់ដែលមានគុណភាពខ្ពស់ពីបរទេសដែលមានគុណភាពខ្ពស់មានដូចជាស៊ីម៉ងរូបភ្នំនិងស៊ីម៉ងរូបផ្កាឈូកផលិតផលដំបូលត្រាពេជ្របាទផលិតផលដំបូលត្រាពេជ្រធ្វើឲ្យគេអត្ថារបស់លោកអ្នកបង្កើននូវភាពស្រស់ស្អាតនិងថ្លៃថ្នូរផលិតផលដំបូលត្រាពេជ្រជាជម្រើសទី1របស់លោកអ្នកហនុមានសម្ដែងរឹតកំពុងតែសម្ដែងហើយអង្គគូបាទកែវរំចង់សូមបញ្ជាក់ថាកីឡាករទាំងពីរនេះធ្លាប់ជួបគ្នា3ដងហើយកែវរំចង់និងវងណយជួបគ្នា3ដងតែលទ្ធផលកែវរំចង់ឈ្នះវងណយទាំង3ប្រកួតចឹងថ្ងៃនេះជាការជួបគ្នាលើកទី4សម្រាប់កីឡាករខ្លាំងទាំងពីរលើកទី4នេះតើវងណយអាចបញ្ឈប់ការឈ្នះរបស់កែវរំចង់លើខ្លួន3លើកជាប់គ្នាបានឬអត់បាទអត់ទាន់ដឹងបាទឃើញថាវងណយខំប្រឹងតម្លើងទម្ងន់របស់ខ្លួនឲ្យស្មើជាមួយនឹងរំចង់អ្វីដែលវងណយប្លែកថ្ងៃនេះគេពាក់ហៅថាខ្សែកវិនតមុនបាទយើងឃើញមានរូបបន្តោងបាទខ្សែកគេនឹងអាចជួយបាទកម្លាំងចិត្តបាទឲ្យគេហៅថាធ្វើបានល្អនៅក្នុងការប្រកួតមិនមែនកាប់មុតដល់បញ្ឆេះអត់មែនទេបាទខ្សែកគេនឹងគឺខ្សែកតាមជួយថែរក្សាណាបាទគ្រូសូមជួយថែរក្សាសិស្សហនុមានសម្ដែងរឹតមិនទាន់បញ្ចប់ហើយសូមជម្រាបថាថ្ងៃអាទិត្យនៅឯបឹងស្នោបាទកុំភ្លេចជាការប្រកួតដ៏ជក់ចិត្តដែលថ្ងៃអាទិត្យនោះកីឡាករ4រូបជាកីឡាករជើងខ្លាំងដែលគេនឹងធ្វើការតតាំងគ្នាឆ្ពោះទៅជួបជាមួយនឹងអែមក្លឹមខ្មៅដើម្បីដណ្ដើមខ្សែក្រវ៉ាត់សម្រាប់ការប្រកួតថ្ងៃអាទិត្យបាទលោកនាងបាទនឹងបានទស្សនាដោយសារតែ4រូបកីឡាករ4រូបដែលមានដូចជាផលសុផាតនៅពេលនេះលោកអញ្ញាកណ្ដាលកំពុងតែណែនាំពីបទបញ្ជានៃការប្រកួតកីឡាករទាំងពីរទី1ហាមភ្លាមប្រកួតភ្លាមទី2ដួលហាមថែមទី3ហាមវាយប្រដាប់ការពារទី4ហាមវាយពុះកែងពីលើលលាក្បាលទី5ហាមវាយពីក្រោយកញ្ចឹងកនិងទី6ហាមវាយតោងខ្សែសេវៀនប្រកួតហើយនៅពេលដែលលោកអញ្ញាកណ្ដាលបញ្ជាឲ្យឈប់ឬក៏ស្នូជួងបានបន្លឺឡើងកីឡាករទាំងពីរត្រូវតែបញ្ឈប់ជាបន្ទាន់នេះគឺជាបទបញ្ជានៃការប្រកួតបាទឃើញថាខ្នងរបស់កីឡាករបាទវងណយបាទសាក់រូបនៀកចក្រមត្រៀមនៀកធំត្រៀមមកថាទូជាខ្នងវងណយទេបាទគូទី6ដែលជាគូកិត្តិយសទឹកទី1ចាប់ផ្ដើមក្នុងការប្រកួតគូកិត្តិយសវងណយបង្គោលខៀវកែរំចង់បង្គោលក្រហមអញ្ញាកដាកាត់សក្តីគឺលោកអ៊ូសានស្វាគមន៍គ្នាមួយបទបញ្ជានៃការប្រកួតលោកនាងបានជ្រាបហើយក៏ដូចជាកីឡាករទាំងពីរក៏បានដឹងច្បាស់លាស់បំផុតបាទក្នុងខ្លួននេះគឺជាការប្រកួតគូចុងក្រោយហើយថ្ងៃនេះសម្លេងអបអរសាទរពីទស្សនិកជនដែលមានវត្តមានការប្រកួតខ្សែផ្ទាល់នេះគឺច្រើនកកមែនទែនសូម្បីតែកន្លែងពិធីករហ្នឹងក៏អត់ចង់មានកន្លែងអង្គុយទេបាទគេថាទស្សនិកជនឡើងមកពេញអស់ហើយតែមិនថ្មីទេឲ្យតែបានទស្សនាជុំគ្នាតែម្ដងបាទសូមអរគុណដល់ម្ចាស់ធំគឺក្រុមហ៊ុនសេអង្ហេនាំចូលនៅផលិតផលសំណង់ពីបរទេសដែលមានគុណភាពខ្ពស់មានដូចជាស៊ីម៉ងរូបភ្នំស៊ីម៉ងរូបផ្កាឈូកផលិតផលដំបូលត្រាពេជ្របាទគឺជាជំរើសទី1របស់លោកអ្នកអរគុណដល់ម្ចាស់សកលក្នុងកម្មវិធីរបស់យើងគឺម៉ាស៊ីនម៉ូតូ Toyota Golden Bow ម៉ាស៊ីនម៉ូតូ Toyota Golden Bow មានគុណភាពខ្ពស់កម្លាំងខ្លាំងស៊ីប្រេងតិចបាទគុណភាពខ្ពស់ប្រាធន់មានទំនុកចិត្តអត់កង្វល់ក្នុងការជួសជុលរយៈពេល1ឆ្នាំត្រាក់ទ័រចនឌៀសេរី4055បាទគេថាប៉ុង2ផ្ដល់ជូនការបោះរំលោះថេររយៈពេល6ខែហើយដំបូងដោយលោកអ្នកគ្រាន់តែបង់តម្លៃដំបូងគឺតែ20%តែប៉ុណ្ណោះ
ធាក់សងវិញរបស់កីឡាករបាទវងណយរំចង់ចលោ1 2 3ជើងរាប់ស្ដាំជើងសេះឡើងលើហើយបាទវងណយព្យាយាមចូលដកខ្លួនថយបន្តិចសិនវងណយធាក់មួយរបស់រំចង់ឆ្វេងធាក់ឆ្វេងមួយទៀតធាក់ឆ្វេងមួយទៀតចលោឆ្វេងសរបស់កីឡាករវងណយវងណយនេះតម្រាំឲ្យបានមកវាយជាមួយនឹងរំចង់នេះប្រហែលខែមកហើយបាទតម្រាំតែឡើងទៅមុនបានទៅពេលនេះបាទព្រោះវងណយគឺគីឡូមុនគីឡូស្រាជាងរំចង់នេះបាទស្រាជាទៅបាទ3ទៅ4គីឡូឥឡូវនេះគឺឡើងមកស្មើតនហើយគឺគីឡូពុតប្រកាសគឺ69គីឡូក្រាមចលោជើងសេះមួយរបស់កីឡាករវងណយឆ្វេងចលោឆ្វេងមួយទៀតធាក់ឆ្វេងសរបស់កីឡាកររំចង់ជាកីឡាករមកពីភ្នំទ្រាប់បាទគឺបាត់ដំបងគឺក្លឹបកងពលអន្តរជាតិលេខ8ភ្នំទ្រាប់តតមួយជើងរបស់កីឡាកររំចង់ឬសូតែភ្លឹបឥឡូវនេះកីឡាករវងណយព្យាយាមចូលមកវិញសងអាការពុតទឹកទី1ក៏ជិតអស់ពេលវេលាផងដែរចលោមួយរបស់វងណយតតជើងក្រៅមួយរបស់វងណយរំចង់ទាត់សងវិញទាត់ជើងក្រៅមួយរបស់រំចង់ដេញតាមរបស់វងណយកីឡាករទាំងពីរគឺវ័យស្មើគ្នាតែម្ដងគឺវ័យ25ឆ្នាំធាក់មួយដើរចូលរបស់រំចង់ឆ្វេងរំចង់ចលោបាទវងណយភ័យណាបាទគេថាមិនដាជួបទេរំចង់លើការប្រកួតនៅបយ៉ននេះក៏ជួបនៅក្រៅ3ដងហើយចាញ់ទាំង3វាយដងខ្លួនមួយរបស់រំចង់វាយសរបស់វងណយបាទចាប់ទឹកទី1ថ្ងៃនេះយើងដឹងថាលទ្ធផលយ៉ាងម៉េចអត់ទាន់ដឹងទេអបអរសាទរដល់កីឡាករទាំងពីរមួយទៀតអ្នកឲ្យទឹកចេញក្រៅបាទអ្នកឲ្យទឹកចេញក្រៅគូទី6ដែលជាគូកិត្តិយសទឹកទី2បាទឥឡូវនេះទស្សនាការប្រកួតបន្តទៀតទឹកទី2រត់មួយឃើញថាកីឡាករទាំងពីរប្រវត្តិជួបគ្នា3ដងក្រហមឈ្នះទាំង3ញាក់បឆោតគូប្រកួតកែរំចង់ក្រហមប្រភេទទម្ងន់69គីឡូក្រាមវងណយ69គីឡូក្រាមដែរកែរំចង់ថ្ងៃនេះជាការប្រកួតលើកទី102ហើយវងណយជាការប្រកួតលើកទី114គាត់ជើងក្រោមមួយអត់អីគាត់ជើងក្រោមសងវិញគាត់បន្តទៀតអាយ៉ាវងណយសម្រុកខ្លួនចូល1 2ឲ្យចៅប្រើកណ្ដាប់ដៃអត់អីណយនៅតែសម្រុកចូលដដែលព្រោះវងណយនិយាយឲ្យថាបើឈ្នះកែរំចង់គេទៅកាន់តែល្បីហើយបាទដើរចូលគាត់ជើងក្រោមធាក់មួយជើងទៀតគាត់មួយជើងសងកែរំចង់ជាអ្នកសម្រុកចូលរហូតមួយដៃជួយស្ដាំអូហូយដើរចូលឲ្យជង្គង់សងទៅវិញដែរទាត់ជើងក្រោមអត់អីទេវងណយនៅតែដើរយ៉ាងខាញ់រ៉ៃទៅលើគូប្រកួតរបស់គេចាប់ជើងជាប់ប្រើកណ្ដាប់ដៃមួយដៃល្អណាស់វាយកែងបន្តទៀតអូហូយកែរំចង់ចាប់ដើមកម្ដៅហើយវងណយទប់ជាប់ទីចលោមួយដៃចំទិញមកឡមែនតើសងទៅវិញឆ្វេងស្ដាំកែរំចង់ក៏ត្រូវវងណយក៏ត្រូវដូចគ្នាបត់ជើងក្រោមណយដើរចូលមួយដៃពីរអាយ៉ាចលោទាត់សងទៅវិញដើរចូលបន្តទៀតឱកាសរបស់វងណយធ្វើមានការភ្ញាក់ផ្អើលកែរំចង់ដើរចូលបន្តទៀតការប្រកួតចុងក្រោយកែរំចង់ជួបកីឡាករបរទេសឈ្នះហើយវងណយជួបកីឡាករបរទេសចាច់កែងសងទៅវិញអូហូកាន់តែសម្រុកខ្លាំងហើយជង្គង់មួយទៀតជង្គង់កណ្ដាប់ដៃរបស់កែរំចង់ជួយស្ដាំអញ្ញាកដាលោកអ៊ូសាទញ៉ៃកីឡាករមួយតែកែងសងកែងចុះឡើងដូចគ្នាកែរំចង់វាយចូលច្រើនដកថយបន្តិចទាត់មួយជើងរបស់វងណយចលោកែរំចង់វាយមិនឈប់បាទមួយដៃសោវងណយឲ្យជង្គង់អាយ៉ាយ៉ាងមិនហើយកែរំចង់មានបញ្ហាអាយ៉ាអត់អីទេឈប់សិន
ឲ្យជង្គង់មួយបាញ់មិញចំកន្លែងហាមគាត់ចាប់ទឹក ចាចាប់ទឹកទី2 សូមអរគុណដល់ម្ចាស់ធំរបស់យើងក្នុងការប្រកួតប្រដាល់ថ្ងៃសុក្រនេះគឺក្រុមហ៊ុនសេងហេនាំចូលនៅផលិតផលសំណង់ដែលមានគុណភាពខ្ពស់ពីបរទេសមានដូចជាស៊ីម៉ងរូបភ្នំដែលសម្រាប់ចាក់បេតុងសម្រាប់ការងារគម្រោងធំដូចជាអគារខ្ពស់ស្ពានថ្មនិងព្រលានយន្តហោះជាដើមហើយស៊ីម៉ងរៀបការជួសជាប្រភេទស៊ីម៉ងរៀបអត់បូកចាក់សាធម្មតាហើយផលិតផលដំបូលត្រាពេជ្រគឺជាផលិតផលជម្រើសទី1របស់លោកអ្នកសូមអរគុណដល់ម្ចាស់សាកលឧត្តមកម្មវិធីត្រាក់ទ័រ John Deere និងម៉ាស៊ីនម៉ូតូ Toyota Golden Bow ដេញតារបស់កីឡាករវងណយចូលស្ដាំឆ្វេងរបស់រំចង់តតជើងឆ្វេងរបស់វងណយកែចូលជង្គង់ស្ដាំរបស់វងណយបញ្ជើងឆ្វេងរបស់រំចង់ឆ្វេងស្ដាំមើលរបស់រំចង់ឆ្វេងមួយទៀតជង្គង់ស្ដាំមើលរបស់កីឡាករវងណយកែចូលមួយទៀតអូយកែចូលមួយរបស់វងណយរំចង់ដេញតាមវិញតាមជើងហើយជង្គង់របស់វងណយរំចង់ព្យាយាមដើរចូលឆ្វេងស្ដាំមួយទៀតអញ្ញាកណ្ដាលចាប់កលេចជាប់ដែរលូសាចូលមើលជង្គង់ឆ្វេងស្ដាំរបស់វងណយអរេរបស់កីឡាកររំចង់បាត់ឆ្វេងមិនដៃមិនចំធំទឹកអូយដើរចូលនេះជង្គង់របស់កីឡាករវងណយយាមដើរចូលកែមើលរបស់វងណយរំចង់កាច់ចេញរំចង់ដើរចូលនេះជង្គង់របស់វងណយកែរបស់កីឡាកររំចង់ឆ្វេងស្ដាំមួយទៀតផុតរបស់កីឡាកររំចង់ស្ដាំសរបស់កីឡាករវងណយអើយកែស្ដាំរបស់កីឡាករវងណយឆ្វេងស្ដាំសរបស់កីឡាកររំចង់ឆ្វេងមួយទៀតស្ដាំមួយទៀតអូយទៅឲ្យប្រើនៃជង្គង់ស្ដាំមួយទៀតរបស់កីឡាកររំចង់កែចូលឆ្វេងមួយស្ដាំមួយទៀតស្ដាំមួយទៀតរុញចូលរុញកីឡាករតជង្គង់មួយទៀតរបស់កីឡាកររំចង់អូយបាទមួយប្រើនេះគឺថាអត់តឥឡូវនេះដើរចូលជាបន្តរំចង់កែរបស់លោកណយស្ដាំមួយរបស់រំចង់អត់ចូលធាក់មួយឆ្វេងរបស់រំចង់ធាក់ឆ្វេងសរបស់វងណយឆ្វេងមួយរបស់រំចង់ស្ដាំមួយចូលអូយចាក់ចូលកណ្ដាលមកម្ដងអរបាទអាយ៉ាវងណយរឿងហត់ទៅហើយកែមួយរបស់វងណយជង្គង់ឆ្វេងរបស់កីឡាកររំចង់ស្ដាំមួយឆ្វេងមួយទៀតស្ដាំមួយទៀតអូយសម្រាប់ឲ្យឆ្វេងរបស់រំចង់អាយយកីឡាករលេខ1របស់កម្ពុជារំចង់ថ្ងៃនេះល្អណាស់ពិតជាមិនធម្មតាវងណយក៏មិនធម្មតាដូចគ្នាវងណយអាចទប់នៅកម្លាំងមហាយៈរបស់កែរំចង់បានឥឡូវកែមួយរបស់វងណយស្ដាំមួយរបស់រំចង់កែចូលស្ដាំមួយរបស់វងណយថែមសងមួយរបស់រំចង់កែស្ដាំមួយទៀតកែចូលផ្ទៃមុខរបស់វងណយដល់ស្វែងស្ដាំមួយទៀតអើយជង្គង់ស្ដាំមួយរបស់រំចង់ឆ្វេងមួយសងជង្គង់មួយទៀតរុញមួយជង្គង់ឡើងអូយរុញមកស្ដាំអូយទៅលេងរួយហើយមកកែមួយទៀតរបស់រំចង់អញ្ញាកណ្ដាលបំបាយឡើងគាត់ជាមិនធម្មតាអត់តសុំទៅសារកីឡាករទាំងពីរឆ្វេងមួយទៀតរបស់រំចង់បាទឆ្វេងតាមសល់របស់ដល់គាត់ជើងតាមគាត់ជើងក្រៅមួយអូយវាយទៅគាត់ផងហើយបាទមិនធម្មតាចាចាប់ទឹកទី3បាទលោកស្រីនិងកញ្ញាទីមេត្រីសូមអរគុណដល់អ្នកឧបត្ថម្ភក្នុងការប្រកួតនៅថ្ងៃសុក្រនេះក្រុមសេងហេងយកចូលផលិតផលសំណង់ពីបរទេសមានគុណភាពខ្ពស់ដូចជាស៊ីម៉ងរូបខ្ញុំចំណងរូបកាយជូកនិងផលិតផលដំបូលត្រាពេជ្រអ្នកសហគមន៍ឧបត្ថម្ភមានម៉ាស៊ីនទូត Toyota Golden Bow និងត្រាក់ទ័រ John Deere អីយយឥឡូវនេះទស្សនាទឹកទី4ទាំងវងណយទាំងកែរំចង់សុទ្ធតែគួរឲ្យភ្ញាក់ផ្អើលដូចគ្នាអូហូយដណ្ដប់ដៃវាយខ្លាំងមែនតើជង្គង់កែងទាត់ជើងក្រៅមួយទៀតកែរំចង់កណ្ដាប់ដៃឆ្វេងស្ដាំវងណយសុំសរសើរមែននៅអាចទប់កម្លាំងមហាយៈរបស់កីឡាករវងណយកែរំចង់បានមិនធម្មតាកែរំចង់វាយឲ្យអត់មានដកដៃទេវាយដៃជើងថែមទៀតហើយវងណយអាចទប់ដល់ទឹកទី4ហើយអាយយចំផ្ទៃមុខមួយដៃជង្គង់មួយទៀតរបស់វងណយកែងសងទៅវិញផាត់បន្តិចកណ្ដាប់ដៃវាចំពោះថែមមួយដៃទៀតមួយដៃឆ្វេងឲ្យកែងផុតកែរំចង់ថ្ងៃនេះពិបាកបន្តិចដែរសម្រាប់ជួបវងណយ3ប្រកួតលើកមុនកែរំចង់ឈ្នះទាំង3អីយស្នាមរបួសហើយកណ្ដាប់ដៃបន្តឲ្យជង្គង់មួយទៀតការប្រកួតលើកមុនកែរំចង់ឈ្នះទាំង3ប្រកួតក៏ប៉ុន្តែវងណយថាកែរំចង់ឈ្នះទាំងពិបាកថ្ងៃនេះយ៉ាងម៉េចដែរមួយដៃទៀតចាប់ជើងជាប់ប្រើកែង
ថមថយកម្លាំងបន្តិចដូចគ្នាហើយឲ្យកែងទៅវិញឲ្យជង្គង់មួយទៀតជង្គង់មួយទៀតកែងសងដើរចូលគ្រាអោបជួបលោកអ៊ូសាតញែកកីឡាករវងណយមួយដៃកណ្ដាប់ដៃវាយអាយ៉ាកែរំចង់មុខដូចបែកច្រើនបន្តិចហើយមានស្នាមឈាមហូរហើយបាទមុខផ្ទៃមុខកីឡាករបង្គោលក្រហមកណ្ដាប់ដៃមួយដៃពីរវងណយឲ្យជង្គង់អាយ៉ាណយថ្ងៃនេះល្អមែនទែនគេចេញពីខាងកែរំចង់នៅតែសម្រុកចូលមួយដៃសងទៅវិញដល់ពោះច្រើនដៃអាចធ្វើឲ្យវងណយមានបញ្ហាឈាមហូរបែកទាំងសងខាងហើយបាទមួយដៃទៀតមួយដៃចំផ្ទៃមុខជង្គង់មួយទៀតរបស់វងណយសងទៅវិញរបស់កែរំចង់អញ្ញាកណ្ដាលលោកអ៊ូសាតញ៉ៃកីឡាករយើងឃើញថាថ្ងៃនេះពិតជាមានការគាំទ្រទាំងគូខ្សែក្បាត់និងគូកេតយុវងណយឃើញថាការប្រកួតរបស់គេបើកពោះបើកធុងទឹកឲ្យកែរំចង់វាយបានច្រើនតែអីទេផ្ទៃមុខរបស់កែរំចង់ក៏មានបញ្ហាខ្លះៗដែរតែអត់អីនៅតែអាចប្រើជង្គង់កែងកណ្ដាប់ដៃកែងមួយល្អណាស់របស់ចំចង់ជង្គង់សងទៅវិញវងណយកែរំចង់អត់ទាន់តក់ស្លុតទេទោះបីជាត្រូវច្រើនដៃយ៉ាងណាក៏គេអត់បន្ថយការសម្រុកចូលដែររបស់កីឡាកររំចង់គឺប្រព័ន្ធគេនៅតែសម្រុកចូលជានិច្ចមុខរបស់គេមាំបាទអត់មានត្រូវពីវិដ័យឲ្យធ្វើអូហូយធ្វើបានមកដល់វិញហើយសម្រាប់ការប្រកួតទឹកចុងក្រោយរវាងកីឡាករគូកិត្តិយសកែរំចង់បង្គោលក្រហមបង្គោលខៀវវងណយ5ជាទឹកដាច់ប្រត់មកទស្សនាការប្រកួតទាំងអស់គ្នាក្នុងទឹកចុងក្រោយរំចង់បាយខាងស្ដាំហើយឥឡូវនេះព្យាយាមធ្វើយ៉ាងម៉េចសងមកវិញទៅលើកីឡាករវងណយឆ្វេងរបស់វងណយស្ដាំរបស់វងណយរំចង់ព្យាយាមដើរចូលធ្វើយ៉ាងម៉េចឲ្យបាយដូចគ្នាទាត់ជើងក្រោមមួយចលើមួយប៉ុន្តែអត់ថែមទេអត់ដឹងហើយគាត់តែចលើបំមានទៅលើវងណយតែប៉ុណ្្នឹងឯងហើយបន្តការប្រកួតក្នុងទឹកចុងក្រោយស្ដាំផុតរបស់វងណយរំចង់កិច្ចផុតរំចង់ដើរចូលជាបន្តរំចង់ញាក់ជើងស្ដាំមួយចលើវងណយព្យាយាមបាទទប់ឲ្យពេលនេះបាទទឹកចុងក្រោយនេះទាត់ឆ្វេងមួយដើរចូលរបស់វងណយទាត់ជើងក្រោមមួយរបស់កីឡាកររំចង់ជើងឆ្វេងអសងរបស់កីឡាករវងណយបិទឃុំជាប់របស់កីឡាកររំចង់ដើរចូលជាបន្តវងណយរំចង់ធាក់ឆ្វេងមួយរបស់រំចង់ព្យាយាមដើរចូលបន្តិចលទ្ធភាពនឹងកីឡាករវងណយធាក់ឆ្វេងមួយអូអធិស្ឋានបាទដបូតកង់ដែរហើយបាទខំប្រឹងពេកនឹងរបូតខ្សែកង់បាទសូមអរគុណដល់ម្ចាស់បឋមកម្មវិធីធំគឺក្រុមហ៊ុនសៃយ៉ាងហេងនាំចូលផលិតផលសំណង់ពីបរទេសដែលមានគុណភាពខ្ពស់គឺសមត្ថភាពឈូនិងទឹកបង់រូបភ្នំផលិតផលដំបូលត្រាពេជ្រផងដែរហើយទស្សនាការប្រកួតរបស់យើងជាបន្តទៅទៀតចាប់ជើងជាប់ជង្គង់ឡើងឆ្វេងរបស់កីឡាកររំវងណយហើយរំចង់យាមកាំងឆ្វេងសងកាច់មូលជុំអញ្ញាកដាលលោកបំបាយទៅហើយបាទលោកអ៊ូសាតបន្តការប្រកួតចលោស្ដាំមួយរបស់រំចង់ឆ្វេងសងវិញរបស់គាត់រំចង់ចូលល្អណាស់កែងបាត់មួយចូលពេញផ្ទៃមុខរបស់កីឡាករវងណយបាទបាយទឹកចាយបាញ់មិញលោកនាងបានឃើញហើយឥឡូវបន្តការប្រកួតទៀតថ្ងៃនេះវងណយធ្វើបានល្អមែនតើបាទទប់ស្កាត់របស់កីឡាកររំចង់បានសម្រេចឥឡូវនេះព្យាយាមក្នុងទឹកទី4ជាបន្តកែងមួយរបស់កីឡាកររំចង់ម៉ាត់ឆ្វេងមួយរបស់រំចង់សូឆ្វេងមួយដើរចូលតិចវងណយព្យាយាមដកថយបន្តិចម្ដងទប់ទល់នឹងស្ថានភាពរបស់រំចង់ដែលចង់ទៅជ្រុលម៉ាត់ស្ដាំឆ្វេងល្អមែនតើអាយ៉ាយ៉ាំបាយរំរយកីឡាករវងណយបាទចង់ជាប់មាត់ឆ្វេងមួយដល់កីឡាករវងណយចូលឆ្វេងសងមួយរបស់រំចង់ដូចគ្នាដើរចូលរំចង់វងណយព្យាយាមថយរំចង់ដើរចូលទៀតទាត់ឆ្វេងរបស់កីឡាករវងណយទាត់ឆ្វេងទាត់ជើងក្រោមឆ្វេងសងរបស់កីឡាកររំចង់កែងចូលផ្ទៃមុខរបស់កីឡាករវងណយកែងបានល្អណាស់បាទថ្ងៃនេះញញឹមស្រស់ទៀតបាទវងណយទាត់ឆ្វេងសងស្ដាំសងចលមួយរបស់រំចង់វងណយដើរចូលរំចង់ដើរចូលវិញសងទាត់ឆ្វេងរបស់វងណយធាក់វិញសងរបស់រំចង់ព្យាយាមគ្រប់ដណ្ដប់គូប្រកួតថ្ងៃនេះចុងក្រោយទឹកចុងក្រោយហើយអាយអូយកែងត្រូវតាមមួយផុតទៀតមកស្ដាំផុតដល់ចូលដើរចូលរំចង់ជួបឈាមមួយអត់បញ្ហាទេចាប់ទឹកទី5ដែរត្រូវបានបញ្ចប់ទៅហ
ហើយ សុទ្ធតែមានសង្ឃឹមដូចគ្នា បាទ អញ្ញាកដាលអាចវិបាកក្នុងការឲ្យបន្ទុកបន្តិចបន្តែទោះបីយ៉ាងណាក៏ដោយជំនាញមកគាត់ បាទទោះបីរំចង់បែកក៏ប៉ុន្មានប៉ុន្តែមិនធ្វើរេបន្ទុយើងអាចមើលថាអាចទៅដល់រសងគ្នាយ៉ាងម៉េចដែរបាទ បាទនេះជាការប្រកួតមិត្តភាពដែលអមជាមួយនឹងគូខ្សែក្រវ៉ាត់ហើយម្ចាស់ខ្សែក្រវ៉ាត់ផលិតផលដំបូងត្រាពេជ្រលោកនាងជ្រាបហើយកន្លែងក៏ឈិនគាត់ងុយ អមរឿងខៀវ អូអ្នកគ្រប់ត្រូលនៅក្នុងសង្វៀននេះផ្ទាល់គឺឃីវទាំងអស់ភាគច្រើន បាទ បាទនេះគឺសម្លេងរបស់អ្នកគ្រប់ត្រូលបាទគាត់ហាក់ដូចជាគ្រប់ត្រូលឃីវច្រើនបាទកាលជាគាត់មើលឃើញការវាយយ៉ាងម៉េចយើងដូចប្រិមិត្តបន្តិចទៀតគឺគណៈកម្មការបាទនឹងធ្វើការប្រកាសលទ្ធផលហើយឃើញថាថ្ងៃនេះគឺវងណយត្រូវបានគ្រប់ត្រូលច្រើនជាងកៅរំចង់ បាទ ការពិតជាក់ស្ដែងដែលប្រិមិត្តនៅទីនេះ ចាឥឡូវនេះនាងខ្ញុំសូមអនុញ្ញាតប្រកាសជូនហើយគឺកីឡាករវងណយបង្គោលខៀវ វងណយឈ្នះបន្ទុកកៅរំចង់ប្រវត្តិសាស្ត្រកែប្រែហើយ3ប្រកួតកន្លងមកកែរំចង់ឈ្នះ3ប្រកួតជាប់គ្នាថ្ងៃនេះកែវងណយគេហៅថាធ្វើបានសម្រេចដោយបង្អាក់ការឈ្នះជាប់គ្នារបស់កែរំចង់បានហើយបើជាមិនធម្មតាវងណយ